ឃ្លានត្រីសាម៉ុនដែរនេះ ហើយបើឃ្លានទៅទិញទៅខ្ញុំក៏ឃ្លានដែរនេះ បើឃ្លានមកបានតោះទៅទិញត្រី OK អើយ ត្រី1គីឡូតាណាអស់ហើយថ្ងៃហ្នឹងអត់មានឃើញមនុស្សឃើញមនុស្សសោះហើយឆឹងមនុស្សឃ្លានត្រូវតែមកទិញហើយថ្ងៃមកធ្វើស្អីដែរនេះ មកតាម មានអីជាងឃ្លានហើយបានមកញ៉ាំទេអ្នកទាំងអស់គ្នាគឺសាទនេះកំងដុំធំធំយក1គីឡូតម្រងហ្នឹងនេះអូយឃើញហើយឃ្លានហ្មងណាតើនឹងត្រីសាម៉ុនយើងគឺបានមកដតដៃអ្នកទាំងអស់គ្នាជាមួយដុំសូធំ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 តែម្ដងត្រីសាម៉ុនគេឡាប្រេះនេះបើថាស្អុយអាម៉េច ស្អុយមាត់នេះ វ៉ាវនេះសំខាន់គឺដុំធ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 ំតែម្ដងអ្នកទាំងអស់គ្នាអើយចាំការទៀតអញថោមដឹង អូយស្អុយហ្មងបងប្អូនដល់គ្នាបាត់នេះ ដាក់ជាមួយនឹងអានេះ លេងឆ្ងាញ់បាត់ហើយនេះគាត់បើកត្រីសាម៉ុនមកស្អុយដូចផោម នេះដាក់ចឹងមកនេះ អូយគាត់ឈួលមកអូយបងអើយដាក់ខ្លួនឯង រួមច្រើនណាដាក់ទៅនេះទឹកស៊ីអ៊ីវអានេះញ៉ាំបែបស្រុកគេស្រុកគេ នេះសុកេសុកេគេដាក់ចឹងហ៎បងប្អូនអរគ្នាសុកេសុកេយ៉ា គឺញ៉ាំបែបហ្នឹងគឺឆ្ងាញ់ ដាក់ពីលើចឹងមកអូយអត់យកបន្លែចឹងវិធីញ៉ាំងាយងាយមិនដែរឈួលហ្មងឈួលដល់ផានពីអិនហ្មងអូអូយខ្លាចឈួលដែរ ហឺ មិនហើយ ធ្វើយ៉ាងណាក៏ឆ្ងាញ់ដែរ អឺ អឺអឺ អឺ អឺ អូ God តើអ្នកទាំងអស់គ្នាដែលញ៉ាំត្រីសាម៉ុនហើយកុំភ្លេចណាញ៉ាំជាមួយនឹងថ្នាំអាសាយបេរីផ្លាស់បំបត្តិជាំផងដើម្បីការពារឬក៏បំបត្តិបញ្ហាជាំចឹងអ្នកគាត់អ្នកទាំងអស់គ្នាដែលគាត់មានបញ្ហាជាំលីងដីរាប់ខែរាប់ឆ្នាំអត់ដឹងប្រើប្រាស់ផលិតផលអីឬក៏គាត់ជាំដោយសារតែប្រើប្រាស់ជាមួយនឹងផលិតផលខអ្នកដែលមានទម្ងន់កូនខ្ចីហើយជាំមកឬក៏ជាំកម្ដៅថ្ងៃជាំឈាមជាំអីកុំភ្លេចជាមួយនឹងថ្នាំអាសាយបេរីផ្លាស់ថ្នាំនេះគឺព្យាបាលបញ្ហាជាំបានល្អខ្លាំងមែនទែនសំខាន់គឺជួយរំលាយជាតិខ្លាញ់នៅក្នុងសរសៃឈាមបានល្អទៀត អញ្ចឹងមានបញ្ហាជាប់មកឲ្យនឹកឃើញជាមួយនឹងថ្នាំអាសាយបេរីផ្លាស់ព្រោះអីព្យាបាលបញ្ហាជាប់បានល្អខ្លាំងមែនទែនហើយជាផលិតផលធម្មជាតិសុវត្ថិភាពនៅក្នុងការប្រើប្រាស់ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់បានយកលក់បន្តឬក៏យកទៅបោះដុំបោះអីគឺអាចតំណតំតាមបងប្អូនបានព្រោះឲ្យបងប្អូនមានតម្លៃអូនមានជាមួយនឹងតម្លៃពិសេសចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចណាជាមួយនឹងថ្នាំអាសាយបេរីផ្លាស់របស់ក្រុមហ៊ុន Lacabo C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  ឯងនិយាយស៊ីរហូតអត់មានទុកអស់មួយដុំបាក់កញ្ឆតបាន មិនតែមកញ៉ាំអី ណាណាអង្គុយចាំគ្នាបន្តិចសិនណាអត់ទេ ណា ស៊ីឡើងអស់ច្រើនដុំស៊ីចុះអី